ស្ដីនៅអរិស្វាគមន៍អ្នកការបស់ដឡាមកវិញដែលនេះគឺជាដំណឹងល្អមែនតែនសម្រាប់អ្នកទាំងអស់នេះជាពិសេសអ្នកដែលកំពុងតែទន្ទឹងរង់ចាំតេតតនជាមួយនឹងនារកាផ្លេតផនសម្រាប់ទូរស័ព្ទហើយ Finally, ពីនារកាផ្លេតផອຍនៅលើក្បាលដំបងគេទាំងនោះនៃហ្គេមទាំងអស់ចំនួន19ហ្គេមដែលមានសម្រាប់អាណោនពីនិតអេសពតសោនិយាយបានថាវាគឺជាអ៊ីវិនមួយដ៏ធំនៅក្នុងមួយឆ្នាំមួយឆ្នាំរបស់និតអេសស្ទើរតែម្ដងនៅក្នុងការអាណោនតទៅជាមួយនឹងហ្គេមថ្មីរបស់ខ្លួនក៏ដូចជាគោលដៅថ្មីរបស់ខ្លួនសោនៅក្នុងឆ្នាំ2028នេះគឺហ្គេមដែលសម្រាប់បើកឆាកសម្រាប់កម្មវិធីនិតអេសខ្និតឆ្នាំ2028នេះគឺជានារកាផ្លេតផອຍណាយើងគិត
ក្នុងថ្ងៃទី20ខាងមុខហ្នឹងម៉ោង12យប់នៅក្នុងប្រទេសកម្ពុជាវិញតើលោកស៊ីដាអានិវេអរគុណមែនតើសម្រាប់ការតាមដានវីដេអូមួយនេះយើងនឹងរងចាំតាមដានទស្សនាទាំងអស់គ្នានៅកាប្លេតផនសម្រាប់ទូរស័ព្ទ Finally coming